ខែនេះគឺខែ5ខែដែលប្រជាពលរដ្ឋធ្វើស្រែចម្ការញាតិញោមបាទញាតិញោមកាត់ជួរជួរស្រែនៅស្រែចម្ការគឺចាប់ផ្ដើមមកដល់វិញយើងអូស្រែ